ទៅរួមរំលែកទុកផងតារាម៉ូដែលកញ្ញាកេតសូរ៉ាត្រូវទទួលមរណភាពនៅមុននេះបន្តិចដោយសារតែរឿងមួយនេះបងប៉ូនជាទីគោរពរាប់អានតារាសម្ដែងស្រីដ៏មានរូបភាពស្រស់ស្អាតស្រស់សោភាកញ្ញាកេតសូរ៉ាបានលាចាកលោកនេះទៅហើយបងក៏ឲ្យមានការសោកស្ដាយយ៉ាងខ្លាំងការលាចាកលោកអំពីសំណាក់កេតសូរ៉ានេះធ្វើឲ្យហ្វេនហ្វេនជាច្រើនជាពិសេសអ្នកគ្រប់គ្រងនាងបច្ចុប្បន្នមានការព្រួយបារម្ភយ៉ាងខ្លាំងនៅពេលកន្លងទៅនេះនៅក្នុងសកម្មភាពមួយនេះកេតសូរ៉ាអ្នកណាអ្នកណាក៏ស្គាល់ដែរគឺជាតារាម៉ូដែលដែលមានឈ្មោះបោះសម្លេងម្នាក់ហើយនាងទៅតែបាត់បង់លោកឪពុកជាទីស្រឡាញ់ឥឡូវនេះនាងទៅម្នាក់ទៀតហើយធ្វើឲ្យម្ដាយនិងកណ្ដោចកណ្ដែងយំយ៉ាងខ្លាំងដោយសារតែនឹកអាណិតចំពោះកូនស្រីដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមចូលរួមរំលែកទុកផងអតីតតារាម៉ូដែលកញ្ញាកេតសូរ៉ាត្រូវបានទទួលមរណភាពហើយនៅមុននេះបន្តិចដោយសារតែនាងគិតខ្លីមហាជនជាច្រើនបានចែករំលែកតគ្នានឹងស្ដាយស្រណោះយ៉ាងខ្លាំងក្រោយពេលដែលទទួលដំណឹងនៃការបាត់បង់ជីវិតរបស់អតីតតារាម៉ូដែលកេតសូរ៉ាដែលមានរូបសម្រស់ស្រស់ស្អាតនិងក៏ដូចជាមានជីវភាពធូរធារដែរតែបែរជាត្រូវបាត់បង់ជីវិតទាំងបែបនេះករណីដែលនាងគិតខ្លីគឺដោយការបញ្ចប់ជីវិតខ្លួនឯងកាលពីម្សិលមិញនេះយ៉ាងណាមិញគ្រួសារនេះសមក៏បានមិនបញ្ជាក់អំពីមូលហេតុនៃករណីបញ្ចប់ជីវិតខ្លួនឯងអំពីនាងឡើយថាបណ្ដាលមកពីអ្វីរហូតមកទល់នឹងធ្វើឲ្យអតីតតារាស្រីរូបនេះបានសម្រេចចិត្តបញ្ចប់ជីវិតនេះគឺទំនងជាងនាងកើតជំងឺផ្លូវចិត្តឬហៅថាកើតជំងឺ depression ផ្ទុយទៅវិញគេក៏ក្រឡេកឃើញមិត្តភ័ក្តិដែលជិតស្និទ្ធរបស់នាងមួយចំនួនបានបង្ហើបប្រាប់ឲ្យដឹងថានេះបណ្ដាលមកពីជំងឺបាក់ទឹកចិត្តដែលនាងនឹងហាក់បីដូចជាមិនទទួលជោគជ័យជាបន្តបន្ទាប់ដែលធ្វើឲ្យមិត្តភ័ក្តិបងប្អូនកាន់តែស្រណោះរូបនាងជាខ្លាំងព្រោះកន្លងមករូបនាងគឺជាមនុស្សចូលចិត្តលើកទឹកចិត្តអ្នកដទៃនឹងជាមនុស្សគួរឲ្យស្រឡាញ់និងរាប់អានមិនគួរគិតខ្លីបែបនេះតតែសោះនៅពេលដែលនាងគិតខ្លីបែបនេះធ្វើឲ្យแฟนជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមមានការអាណិតអាសូរចំពោះនាងយ៉ាងខ្លាំងដែលមិនគួរណាមានរឿងបែបនេះកើតឡើងចំពោះតារាសម្ដែងស្រីនេះតតែសោះនាងគឺជាតារាម៉ូដែលហើយក៏ជាតារាសម្ដែងម្នាក់ដែលកំពុងតែទទួលបាននូវការគាំទ្រខ្លាំងនៅពេលបច្ចុប្បន្ននេះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា